សូមគោរពជម្រាបសួរពួកម៉ែបងប្អូនជាទីមេត្រីសូមស្វាគមន៍មកកាន់តម្រុយឆ្នោតវៀតណាមសម្រាប់ថ្ងៃទី5ខែ2ឆ្នាំ2020ដែលចេញនៅវេលាម៉ោង4:30នាទីនិងម៉ោង6:30នាទីល្ងាចហើយសម្រាប់តម្រុយឆ្នោតនៅថ្ងៃនេះផងដែរគឺយើងបានចម្រាញ់យកលេខពិសេសដែលមានភាគរយនៃការចេញគឺច្រើនមែនទែនពួកម៉ែបងប្អូនបាទមុននឹងឈានដល់ការបង្ហាញនៅតម្រុយបាទខ្ញុំបាទសូមឲ្យបងប្អូនជួយចុច Like ចុច Subscribe ម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីៗជារៀងរាល់ថ្ងៃនៅតម្រុយឆ្នោតវៀតណាមបាទហើយសម្រាប់តម្រុយឆ្នោតសម្រាប់ថ្ងៃទី5ខែ2ឆ្នាំ2020នេះប៉ុស A ប៉ុស B ប៉ុស C ប៉ុស D លេខតូចមានលេខដូចជាលេខ18លេខ37លេខ65និងលេខ92ហើយលេខពិសេសសម្រាប់អូគឺបងប្អូនអូខ្ទង់6និងខ្ទង់9បាទហើយសម្រាប់លេខ3ខ្ទង់ប៉ុស A ប៉ុស B ប៉ុស C ប៉ុស D មានលេខដូចជាលេខ220លេខ467លេខ791និងលេខ804បាទហើយសម្រាប់តម្រុយទាំងអស់នេះដែរគឺវាមានភាគរយនៃការចេញច្រើនមែនទែនពុកម៉ែបងប្អូនបាទហើយសូមបញ្ជាក់ពុកម៉ែបងប្អូនផងដែរថាគឺលេខទាំងអស់នេះគ្រាន់តែជាតម្រុយតែប៉ុណ្ណោះសម្រាប់ដែលបងប្អូនពេញចិត្តឬមិនពេញចិត្តលេខណាបងប្អូនអាចជ្រើសយកទៅតាមចិត្តរបស់បងប្អូនបាទទៅតាមការយល់សប្តិឬក៏ការសបិនឃើញរបស់បងប្អូនដែលថាលេខហ្នឹងដែលបងប្អូនពេញចិត្តហ្នឹងគឺស្រដៀងនឹងការកាត់របស់បងប្អូនដែរបាទអញ្ចឹងសូមបងប្អូនកុំយល់ច្រឡំថាលេខហ្នឹងគឺវាជាលេខឆ្នោតពិតៗទេបាទគ្រាន់តែជាតម្រុយនៃការឆ្នោតតែប៉ុណ្ណោះតែវាមានភាគរយនៃការចេញច្រើនដែរបងប្អូនបាទហើយជាចុងក្រោយខ្ញុំបាទសូមអរគុណដល់បងប្អូនដែលតែជួយគាំទ្រនៅវីដេអូតម្រុយឆ្នោតវៀតណាមនេះផងដែរបាទសូមឲ្យបងប្អូនរកស៊ីទទួលទានមានបានផ្សងសំណាងឆ្នោតត្រូវទាំងអស់គ្នាបាទហេងទាំងអស់គ្នាបាទហើយជាចុងក្រោយសូមបងប្អូនជួយចុច Like ចុច Subscribe ម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណបាទបងប្អូន